សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងមក demo អំពី WebView នៅក្នុង layout វិញម្ដងអញ្ចឹងយើងបានសិក្សារួចមកហើយអំពី linear layout ដែលវាជា layout ដែលផ្ទុក view group ឬក៏ view នៅខាងក្នុងវាជាលក្ខណៈជួរដេកនិងជួរឈរដល់ពេល relative layout ជាប្រភេទ layout មួយដែលក្តោប view group ឬក៏ view ទៅតាម position ឬក៏វាអាចមានទំនាក់ទំនងគ្នាពី view មួយទៅ view មួយឬក៏ view group មួយទៅ view មួយទៀតអញ្ចឹងយើងអាចធ្វើបានដូចដែលអ្នកគ្រូរៀបរាប់ខាងលើហ្នឹងអញ្ចឹងសម្រាប់ web view វិញអញ្ចឹងសម្រាប់ web view គឺយើងប្រើសម្រាប់ display web page ផ្សេងៗដែលយើងអាចទៅសេជា HTML ឬក៏ PHP អញ្ចឹងណាយើងអាច view web ហ្នឹងនៅក្នុង application បានដោយប្រើ tag មួយគឺ tag web view នេះឯងហើយយើងអាចមើល more detail នៅក្នុង website tutorial point នេះអញ្ចឹងយើងអាចចូលទៅមើលថែមខ្លួនឯងបានបន្តមកទៀតនៅក្នុង HTML file គឺយើងទៅសេ web view tag បន្តមកមាន ID មកហើយមាន width match parent ហើយនិង height match parent ដែរមកអញ្ចឹងយើងដាក់តែ3ហ្នឹងគឺគ្រប់គ្រាន់អាចប្រើវាបានហើយឥឡូវហ្នឹងអញ្ចឹងបន្តមកទៀតនៅក្នុង Java file គឺយើងត្រូវទៅសេពី statement ទី1គឺយើងប្រកាស object ចេញពី web view class បន្តមកយើង find view by id គឺទៅ find all resource.id web view ហ្នឹងមកអញ្ចឹងជំនាន់មុនគឺគេ cache អ្វីដែលយើងចាប់បានហ្នឹងទៅជា web view ដែរតែឥឡូវហ្នឹងគឺវា automatically ស្គាល់ឲ្យយើងអញ្ចឹងមួយ statement ហ្នឹងមានន័យថាគឺយើង get reference ពី HTML file ទៅកាន់ Java ដើម្បីអាចឲ្យធ្វើឲ្យអ្វីដែលមាននៅក្នុង HTML ហើយនៅ Java ស្គាល់គ្នាគឺយើងត្រូវប្រើ code មួយ statement ហ្នឹងមិនតែចំពោះ web view ទេទោះបីជា linear layout relative layout ឬក៏ប្រភេទ view ផ្សេងៗ type view ប៊ូតុងអីប្រើដូចគ្នាបន្តមកយើងប្រើមួយ statement ទៀតដើម្បី load URL គឺយើងប្រើយក object web view របស់យើងមិញហ្នឹង browser ហ្នឹង .load URL ហើយយើង pass string របស់ URL ចូលមកអញ្ចឹងវាជាការស្រេចទៅហើយបន្តមកទៀតនេះគឺជា method មួយចំនួនដែលយើងអាចប្រើជាមួយនឹង web view នៅពេលដែលយើងហៅ page web view ហ្នឹងមកប្រើហើយអញ្ចឹងបើបងប្អូនចង់ដឹងច្បាស់បងប្អូនអាចយកអាហ្នឹងទៅតេស្តមួយទៅតាមស្ថានភាពដែលអូនអាចប្រើទៅណាហើយបងប្អូនអាច search ថែមទៀតនៅក្នុងអ៊ីនធឺណិតបានអូខេអញ្ចឹងអ្នកគ្រូអរគុណសម្រាប់ការយកចិត្តទុកដាក់ជាមួយនឹងមេរៀនមួយហ្នឹងអញ្ចឹងអ្នកគ្រូសូមទៅសេកូដនៅក្នុង Android Studio សម្រាប់ Android Studio គឺយើង start a new project បន្ទាប់មកគឺយើង select យក empty activity ចុច next បន្ទាប់មកយើងដាក់ឈ្មោះ project យើងមកថា web view app ឬក៏ web view project មកបន្ទាប់មកនេះ package របស់អ្នកគ្រូហើយ web view មួយហ្នឹងវា store នៅក្នុង document ហើយអ្នកគ្រូ select Java file ហើយ API ដែលអ្នកគ្រូ run web view ហ្នឹង minimum គឺ21ដែលមាន device 94.1% device ដែលស្គាល់វាបន្ទាប់មកអ្នកគ្រូចុច finish នៅពេលដែល finish គឺយើងរងចាំមួយផ្លែតដើម្បីឲ្យ project ហ្នឹង load ឲ្យចប់អញ្ចឹងឥឡូវ project ហ្នឹង load ចប់ហើយអ្នកគ្រូក៏អាចធ្វើការ run នៅdevice ទុកឲ្យហើយដែរ load ហើយយើងអាច test តែម្ដងអញ្ចឹង device របស់អ្នកគ្រូគឺវា load ហើយវា load ឲ្យចប់សិនទើបយើងអាចបញ្ជាវាបានអញ្ចឹងបងប្អូនចាំមួយផ្លែតអញ្ចឹងអ្នកគ្រូសូមបិទ app ចាស់របស់អ្នកគ្រូសិនអញ្ចឹងអូខេអញ្ចឹងយើងមាន device ប៉ុណ្ណឹងអញ្ចឹងការប្រើប្រាស់ web view នេះគឺយើងអាចពេលយើងបង្កើតមកគឺយើងមាន main activity មួយហើយនឹង activity main.html អញ្ចឹងយើងអាច click យក activity main.html ទៅហើយយើង minimum អានេះមកហើយយើងយក split code ហើយយើងទៅ complete code តាមមិញណាគឺយើងទៅ save web view បន្ទាប់មកយើងឲ្យអាហ្នឹង match parent ប៉ុណ្ណឹងបន្ទាប់មកយើងកំណត់ ID ឲ្យវាមួយថាតើ
ID ដែលអាច link ពី HTML ហ្នឹងទៅ Java ID អីអញ្ចឹងយើងដាក់ ID មកហើយយើងដាក់ថា WebView មកមានន័យថាហ្នឹងជាឈ្មោះរបស់ WebView របស់យើងនៅក្នុង HTML អញ្ចឹងយើងអាចធ្វើការនៅក្នុង code Java ទី1គឺយើងប្រកាស object ចេញពី class WebView មួយអញ្ចឹងយើងវាយ WebView មកបន្ទាប់មកយើងដាក់ថា WebView ឬក៏ browser ទៅ browser ហើយបន្ទាប់មកយើងស្មើមកហើយយើង find view by id បន្ទាប់មកយើង resource.id អញ្ចឹង id ហ្នឹង id view របស់យើងនៅក្នុង HTML នេះអញ្ចឹងមានន័យថាយើងយក id មួយនេះយើងមកប្រើណាអញ្ចឹងមានន័យថា WebView នេះអញ្ចឹងមានន័យថាមួយ statement នេះចប់ហើយមួយ statement នេះដែរគឺប្រើសម្រាប់ទាញកូដឲ្យស្គាល់គ្នារវាង HTML file រវាង XML file សំទោសរវាង XML file ជាមួយនឹង Java អញ្ចឹងយើងអាច comment មកថា to get the reference from XML to Java អូខេអញ្ចឹងមានន័យថាយើងបានប៉ុណ្្នឹងបន្ទាប់មកយើង comment មួយទៀតមក to load the URL in our WebView អញ្ចឹងដើម្បី load URL នៅក្នុង WebView ហ្នឹងគឺយើងប្រើ browser dot load URL អញ្ចឹងយើង load មកហើយបន្ទាប់មកយើង pass string ទៅចូលមកអញ្ចឹងអ្នកគ្រូទៅ Chrome ហើយអ្នកគ្រូបើកនេះ website របស់ tutorial point ដែល website ដែលអ្នកគ្រូធ្លាប់តែរៀនចូលចិត្តរៀនពី website ហ្នឹងព្រោះយើងមាន resource ច្រើនដែរអញ្ចឹងណាអញ្ចឹងយើងចូល website ហ្នឹងមកបន្ទាប់មកយើងយក link website ហ្នឹងយកមក paste នៅក្នុងហ្នឹងមកអញ្ចឹងយើងបានប៉ុណ្ណឹងថែមមួយផងអញ្ចឹងមានន័យថាពេលបានប៉ុណ្ណឹងយើងអាចសាកល្បងថាវាមានបញ្ហាអីអត់ឬក៏វាអូខេហើយអញ្ចឹងយើងrunទៅចាំមក plate សម្រាប់ការ run ហើយវាមិនយូរមែនទេបើសិនជាយើងអត់ធ្វើអីវាពេលខ្លះអញ្ចឹងឥឡូវវាកំពុង load ហើយវា load ចប់ហើយអញ្ចឹងនៅពេលដែលយើងឃើញ web page not available អញ្ចឹងហើយវាមាន error តាក់ទងនឹងអានោះអញ្ចឹងការដែលយើង load WebView មួយគឺត្រូវការ internet access អញ្ចឹងសម្រាប់ Android គឺវាអត់ទាន់ open internet access ឲ្យយើងទេអញ្ចឹងយើងត្រូវចូលទៅក្នុង project ហើយចូលនៅក្នុង app ហើយ select លើ manifest ហើយ select នៅលើ manifest Android manifest.html បន្ទាប់មកយើងធ្វើការ configure permission មួយសម្រាប់ WebView គឺ user permission Android name អញ្ចឹងមានន័យថានេះយើងមាន Android permission internet អញ្ចឹងយើងយកហ្នឹងហើយយើងបិទវិញបន្ទាប់មកយើងអាចធ្វើការ close app ហើយយើង save ម្ដងទៀតអញ្ចឹងយើងគ្រាន់តែ configure នៅលើ manifest file ប៉ុណ្ណឹងហើយយើងអាចទៅមើលថាវាមានបញ្ហាអីអត់អញ្ចឹងករណីដែលយើង configure នៅក្នុង Android manifest file ហើយវានៅតែ error អញ្ចឹងអ្នកគ្រូ suggest ឲ្យយើងបិទហើយយើងទៅលុប app WebView ចេញមានន័យថាមិនហ្នឹងយើងអ្នកគ្រូមាន app WebView 2យើងលុបទាំងពីរហ្នឹងហ្មងទៅដល់មុខមួយនេះអញ្ចឹងយើងលុបទាំងពីរហ្នឹងទៅបន្ទាប់មកគឺយើងធ្វើការ run app ម្ដងទៀតបន្ទាប់មកការ run app ម្ដងទៀតហ្នឹងមានន័យថាវានឹង configure ឲ្យយើងនៅ file ហ្នឹងម្ដងទៀតអញ្ចឹងយើងអាចចូលមក run ហើយយើងចាំមើល result ទាំងអស់គ្នាអញ្ចឹងយើងចាំមក plate ព្រោះពេលខ្លះយើង load WebView មួយវាមិនដាក់ភ្លាមវា load ភ្លាមទេគឺវាអាចចាំមក plate គឺវា load យូរអញ្ចឹងនេះហ៎អញ្ចឹងមានន័យថាវា load យូរហើយព្រោះអីវាទាញ content របស់វាមកអញ្ចឹងយើងអាចឃើញនេះជា WebView របស់
tutorial point ដែលយើងទាញយកមកនៅក្នុង app របស់យើងអូខេអញ្ចឹងសម្រាប់ការបង្ហាញ WebView គឺប៉ុណ្ណឹងក៏ប៉ុន្តែសម្រាប់ការ suggestion របស់អ្នកគ្រូគឺអ្នកគ្រូអត់ suggest ឲ្យយើងទៅហៅ WebView របស់គេយកមកចូលក្នុង app របស់យើងទេគឺអ្នកគ្រូ suggest ឲ្យយើងបង្កើតជាលក្ខណៈ native ខ្លួនឯងអញ្ចឹងយើងអាចប្រើលក្ខណៈជា linear layout ក៏បាន relative layout ក៏បានក្នុងការ design អូខេអរគុណច្រើនសម្រាប់វីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយ